តែបងអត់បានចាប់អារម្មណ៍អីទេនិយាយត្រង់អត់បានចាប់អារម្មណ៍គាត់ឃើញគេក្នុង line ណាដល់ចាប់អារម្មណ៍គេព្រាមហ្នឹងតែគាត់គ្រាន់តែគាត់ជាម្ដាមដាជាអ្នក business អ្នកជំនួញ online ម្នាក់អីចាបាត់របស់គាត់ទុនភ្លន់គោរពឲ្យតម្លៃឲ្យលំទោនហើយសំដីសំដៅព្រោះដែលបងសំគាល់មួយអ្វីដែលជាចំណុចដំបូងដែលធ្វើឲ្យបងមានអារម្មណ៍មួយដឹងខ្លួនឯងថាបងចាប់អារម្មណ៍ម្ដងម្ដងបងស្រឡាញ់គាត់មានអារម្មណ៍ហើយវាជាស្នេហាជាមួយគ្នាដោយសារអីគេដែរអូហាប់ថាបងជាមនុស្សសង្កេតមនុស្សចាបាទបងជាមនុស្សសង្កេតមនុស្សចាគាត់ជាមនុស្សដែលបងធ្លាប់មើលការ live គាត់តែមើលដែលមិនមានបំណងមើលអូកាត់មកអញ្ចឹងទៅក៏ឃើញមិនតិចអញ្ចឹងមកអូខេអូម្លងគឺហ្នឹងក៏បងនិយាយប្រាប់គាត់ដែរបងថាបងអត់បានចាប់អារម្មណ៍អីទេនិយាយត្រង់អត់បានចាប់អារម្មណ៍គាត់ឃើញគេក្នុង live ណាដល់ចាប់អារម្មណ៍គេព្រាមហ្នឹងគាត់គ្រាន់តែគាត់ជាម្ដាមដាជាអ្នក business អ្នកជំនួញ online ម្នាក់តែរឿងផ្សេងមកអត់ដឹងទេហ្នឹងឯងដល់ពេលមកជួបគាត់ផ្ទាល់អីយ៉ាបាត់របស់គាត់ខុសពីការ liveខុសដាច់ដូចមនុស្ស2នាក់អញ្ចឹងអាយ៉ាបាត់របស់គាត់ទុនភ្លន់គោរពឲ្យតម្លៃឲ្យលំទោនហើយសំដីសំដៅព្រោះដែលបងសង្កល់មួយដោតទុកមួយតាចុងហើយបងគាត់ខុសពីការឡាយផ្សេងគ្នាដូចបងខ្លួនណាបងណាផ្សេងគ្នាហើយនៅមានច្រើនទៀតចាំបានន័យថាចំណុចពិសេសរបស់បងស្រីម្ដាមដាដែលអាចធ្វើឲ្យបងបរិយតែកចិត្តបានគឺទី1អត្តចរិតបាទចាពួកបងឲ្យតម្លៃទៅលើរឿងនឹងខ្លាំង